តែល្អនឹងគេមករហូតហើយនៅតែមិនទាន់ទទួលចំឡើយអូនក៏ដឹងច្បាស់បងស្នេហ៍ត្រានត្រើយស្នេហ៍ដ៏កំរិនណាពេលអូនសែតញ៉ែណែកុំដូនយំពេលយំញ៉ែណែជួយទឹកនេះត្រាហេតុໄວរំលងនោះក្បែរជីវ៉ានមានគេពីពេលណែមកមិនស្នេហ៍ក៏គួប្រាប់ឲ្យធ្វើចិត្តជាមុននេះទុកបងជាតុនកុំដល់អារម្មណ៍ស្រែសោកសោកជោអ្នកថ្មីទុកបេះដូងបងលើដីហើយដល់កើតរឿងរាល់ថ្ងៃមិនអើពើស្រឡាញ់គេតែម្នាក់ឯងសែនពិបាកណាស់ទៅហើយជុំនឹងណាស់ថែមគេមកធ្វើអ្វីថែមគេមកបាញ់ឈឺបងឬចង់ខែងបងខ្សែខំសួររាប់ឆ្នាំគ្មានន័យសម្រាប់អូនស្រឡាញ់គេតែម្នាក់ឯងក្រែងខែងណាគេយកចានតែកាបាគេមិនទុំយ៉ាងក្នុងចាឡើយគេគ្រាន់តែប្រសង្ឃឹមទុំសម្រាប់ផ្លូវក្រោយពេលនេះគេបានជួបគ្នាហើយគុំភ្លេចត្រង់ត្រើយបងនៅចាំធ្វើតួរឡើងឲ្យបងជូនទៅញ៉ាំអីមុនពេលចូលគេងឲ្យបងកុំដកខោទៅស្រីបើទូរស័ព្ទចោលរាល់ថ្ងៃធ្វើអញ្ចឹងធ្វើអីឲ្យបងយល់ច្រឡំថាពីស្អីក៏មានចិត្តលើច្រឡំថាអូនស្រឡាញ់បងច្រឡំថាអូនត្រូវការបងហើយពេលខ្លះក៏ច្រឡំថាអូនកំពុងជាសង្សារនឹងបងមិនព្រៀងបងងាប់អូននឹងបងក៏ប៉ុន្តែទូឯងមិនមែនបងតើមកខំអីទៅស្អីសងទើមធ្វើដើមបងបែបនេះមិនស្អីក៏គួប្រាប់ឲ្យធ្វើចិត្តជាមុននេះទុកបងជាតុនកុំដល់អារម្មណ៍ស្រែសោកសោកជោអ្នកថ្មីទុកបេះដូងបងលើដីហើយដល់កើតរឿងរាល់ថ្ងៃមិនអើពើស្រឡាញ់គេតែម្នាក់ឯងសែនពិបាកណាស់ទៅហើយជុំនឹងណាស់ថែមគេមកធ្វើអ្វីថែមគេមកបាញ់ឈឺបងឬចង់បងខ្សែខំសួររាប់ឆ្នាំគ្មានន័យសម្រាប់អូនស្រឡាញ់គេតែម្នាក់ឯងក្រែងខែងណាគេយកចានតែកាបាគេមិនទុំយ៉ាងក្នុងចាឡើយគេគ្រាន់តែប្រសង្ឃឹមទុំសម្រាប់ផ្លូវក្រោយពេលនេះគេបានជួបគ្នាហើយគុំភ្លេចត្រង់ត្រើយបងនៅចាំធ្វើតួរសាងពីអរិនមកដល់ពីបិណ្ឌបិណ្ឌ